នៅក្នុងឱកាសវេលារាត្រីនេះខ្ញុំកណ្ដាក៏សូមលើកយកនៅប្រមុនគាថាសម្រាប់នៅក្នុងការស្រាយចំណងខ្មោចដើម្បីធ្វើជាការចែករំលែកហើយនៅក្នុងស្អាតសម្លេងនៃវីដេអូនេះខ្ញុំលើកឡើងអំពីចំណុចខ្លះៗទៅទិនជាមួយការចងខ្មោចអឺដើម្បីធ្វើជាការស្ដាប់កំសាន្តផងជាចំណេះចេះដឹងផងឬក៏ជាគតិនៅក្នុងការពិចារណាផងដូច្នេះនៅក្នុងការចងខ្មោចនេះឬក៏ការស្រាយខ្មោចណាគឺយើងស្រាយដូចជាពេលដែលយើងជួបនៅបញ្ហាដូចជាមានគេស្អប់យើងគេខឹងយើងដោយគេប្រាថ្នានៅបំណងណាមួយដែលគេចង់បានហើយមិនសមបំណងរបស់គេធ្វើឲ្យគេមានចិត្តគំនុំគុំគួនស្អប់ឬដោយផលប្រយោជន៍ណាមួយនឹងអញ្ចឹងហើយខ្លះក៏គេចងខ្មោចអញ្ចឹងទៅដើម្បីអឺផ្ចាញ់ផ្ចាលយើងដូចជាការរកស៊ីលក់ដូរអីជាដើមដើម្បីកុំឲ្យមានភ្ញៀវចូលការលក់ចេញទិញចូលគឺពិបាកណាអត់មានភ្ញៀវចូលអត់មានភ្ញៀវទិញហើយគេធ្វើឲ្យផ្ទះរបស់យើងគឺនៅអត់បានណាសម្រាប់ក៏មិនបានសម្រានក៏មិនលក់ខ្មោចចេះតែសង្កត់ចេះតែលងចេះតែរោស៊ីចេះតែខាតចេះតែបាត់ចេះតែបង់មួយវិញទៀតគឺគេចងសម្រាប់នៅក្នុងការធ្វើយើងណាទីមួយគឺមិនមែនត្រឹមតែខ្មោចទេអ្នកតាក៏គេចងដែរណាអញ្ចឹងណាគេចងគេមកធ្វើយើងជាដើមហើយនៅពេលដែលយើងសម្រាកសម្រានទៅគឺធម្មតាយើងដេកផ្កាប់យើងដេកផ្ងាមិនមែនដេកផ្កាប់ទេផ្កាប់នឹងមានន័យថាដេកមុខឡើងលើដេកក្បាលមុខចុះក្រោមជាដើមអញ្ចឹងណានឹងផ្កាប់ដល់យើងមិនមែនដេកផ្កាប់ណាយើងដេកផ្ងាប៉ុន្តែនៅពេលដែលយើងដេកជាប្រក់ក្តីយ៉ាងដូច្នោះណាក៏ស្រាប់តែឃើញនៅអមនុស្សដូចជាខ្មោចដូចជាមនុស្សធំធំអីចឹងទៅនៅលើដំបូលផ្ទះរបស់យើងមិនមែនថានៅលើដំបូលខាងលើទេគឺវានៅខាងក្រោមដំបូលយើងឲ្យយើងឃើញតែម្ដងហើយវាធំធំអាហ្នឹងវាប្រប៉ិនប្រប៉ិនធុងសាំងពុយសាំងបងប្អូនខ្លះប្រហែលជាស្គាល់ហើយហ្នឹងហ្នឹងធ្លាប់ឮធ្លាប់ឃើញអាពុយសាំងហ្នឹងហ្នឹងគឺរូបរាងរបស់ពួកហ្នឹងគឺប៉ុណ្ណឹងធំធំអញ្ចឹងវាធម្មតាទេមនុស្សយើងធ្លាប់ឃើញតែមនុស្សហើយដល់ទៅឃើញអាពួកអស់ហ្នឹងវាស្លុតវិភ័យដែរហើយណាមួយពួកហ្នឹងវាមកលងមកបន្លាចមកសង្កត់មកសង្កិនយើងធ្វើឲ្យយើងពិបាកដេកមកកកោយើងជាដើមទៅធ្វើឲ្យយើងពិបាកនៅក្នុងការដេកហើយតែយើងដេកមិនបានសម្រានក៏មិនលក់អាការធ្វើការងាររកស៊ីក៏វាមិនសូវជាល្អប្រមាណដែរព្រោះវាមានមនុស្សរំខានហើយមានខ្មោចមានអីរំខានជាដើមទៅហ្នឹងអញ្ចឹងគឺយើងស្រាយអាប្រភេទរវក់អស់ហ្នឹងណានឹងអញ្ចឹងណាហើយមួយទៀតគឺយើងធ្វើការស្រោចទឹកឲ្យគេក៏បានដែរនឹងអញ្ចឹងណាហើយអញ្ចឹងនៅក្នុងប្រមុនគាថានេះគឺមុននឹងយើងចាប់ផ្ដើមនៅក្នុងការខ្សែសូត្រក៏សូមឲ្យនឹករលឹកនឹកដល់ការតាំងដោយនមោគម្រប់3ចប់ជាមុនសិនចាំយើងខ្សែសូត្រនៅប្រមុនគាថានេះអញ្ចឹងនៅក្នុងប្រមុនគាថានេះយើងសូត្រថាពុទ្ធាំងធម្មំសង្ឃំសោស្រាយផ្ចាយបាក់សោបែកសោហែកចែកចេញសោគុំវិលវិញសោចេញហួសទៅព្រះពុទ្ធលោកត្រាស់អានន្ទចាំច្បាស់របូតស្នឹងរបូតទាំងចំណងអាព្រាយធ្មប់សារពើគ្រប់សឹងខ្លាចអានន្ទទោះព្រាយយៈយំបង្គំវន្តាព្រះចិនស្រីឈ្នះសពពលមាគុណភគវាជួយលើករាសីមោគលានមានរិទ្ធគង់ដៃឆ្វេងព្រះសិរីបុត្រគង់ដៃស្ដាំគុណកែវព្រះពុទ្ធព្រះធម៌ព្រះសង្ឃសន្ធិដ្ឋលើសិរសារីគុណមេត្តាបិតាសន្ធិដ្ឋបេះដូងគុណម្ដាយបាំងមុខគុណឪពុកបាំងខ្នងសូមឲ្យឈ្នះកម្មការឆ្ងាយចាកសត្រូវសត្រូវចូលមកវិនាសន្តិអសេសតោណាយើងពោលអញ្ចឹងទៅណាដូច្នេះនៅក្នុងមន្តគាថានេះគឺជាការរួមផ្សំជាមួយនឹងអំណាចនៃគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រមទាំងមាននៅគុណមេដាគុណព្រះបិតាផងដែរដូច្នេះគឺអត្តភាពនៃគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃគឺជាអត្តភាពមួយដ៏ធំក្រៃលែងជាអត្តភាពមួយកាលណាដែលយើងរំលឹកនឹកដល់គុណព្រះពុទ្ធគុណព្រះធម៌ព្រះសង្ឃមិនចាំបាច់ពោលនៅសគាថាណាដែលមានសភាពនៃការពឹស្ដាឡើយគ្រាន់តែយើងសូត្រពុទ្ធាំងធម្មំសង្ឃំក៏ជាទីដ៏ ល្អ ហើយក៏ជាទីនាំឲ្យយើងកើតនៅជាអំណាច កើតនៅឫទ្ធី អាចបង្ក្រាបអាចឈ្នះនៅយៈយំ ឬក៏សេចក្តីទុក្ខលំបាកអាសន្នអន់ក្រ ឬក៏ខ្មោចព្រាយបិសាចបានផងដែរ។ នេះគឺអំណាចនៃគុណរបស់ព្រះពុទ្ធពធព្រះសង្ឃណា អំណាចណាមានអានុភាព មានដេជះច្រើន។ ដូច្នេះនៅគុណព្រះមេត្តា គុណព្រះបិតា ឬគុណមេត្តានិងបិតា គឺជាគុណមួយដ៏ធំធេងធំសម្បើម ថ្វីត្បិតថាបើសិនជាបុគ្គលណាបានស្វាព្យាយបានគោរពចំពោះមេត្តាបិតាទីមួយដោយកាយ ដោយវិចារនិងចិត្តផងនោះ អ្នកនោះគឺមានអត្តភាពច្រើន មានបុណ្យច្រើន មានកុសលច្រើន មានលាភច្រើន អានុភាពច្រើនណា រមែងនាំឲ្យយៈទាំងឡាយណា មើសំបីតទេវតាទាំងឡាយក៏ជាទីស្រឡាញ់ណា ចង្កាន់មកកាន់ចំពោះយើងផងដែរណា អញ្ចឹងណា។ ណាអញ្ចឹងអំណាចនៃគុណព្រះមេត្តាបិតា ដូចជានៅពេលដែលយើងជួបទុក្ខជួបលំបាក ជួបភ័យយន្តរាយ ចោបជុះ ឬក៏សេចក្តីអន្តរាយណាមួយដែលបំរុងនឹងកើតឡើងហើយ ឬក៏មានសភាពភ័យខ្លាចណាមួយ នៅពេលដែលយើងនឹកទៅដល់គុណមេត្តាគុណបិតានោះ សេចក្តីទុក្ខសេចក្តីលំបាកសេចក្តីផិតសេចក្តីភ័យនោះក៏រមែងជាឆ្ងាយផុតចេញទៅណា ដោយអំណាចនៃគុណមេត្តាគុណបិតា។ រីឯគុណមេត្តាបិតា កាលណាដែលយើងរំលឹកហើយ សូម្បីតែអឺទ្វារដ៏ធំសម្បើមនៃវត្តចិត្តពុន ក៏អាចរបើករង្គើសរង្គើបានដែរណា។ បើសិនជាយើងល្មើសចំពោះមេត្តាបិតា ទ្វារទាំងឡាយក៏មាននឹងទ្វារបិទ មាននឹងទ្វារបើកណា តែទ្វារបិទប្រហែលជាឋានសួគ៌ តែទ្វារបើកប្រហែលជាឋាននរក។ តែប្រសិនដោយអំណាចនៃគុណមេត្តាបិតាដែលយើងបានគោរព ដែលជះទាំងឡាយដែលយើងបានធ្វើដោយកិរិយាណា ដោយវិចារនិងចិត្តផងនោះ គឺថាទ្វារនរកក៏នឹងបិទចំពោះយើងនឹង អញ្ចឹងណា។ ហើយនៅត្រង់ចំណុចកន្លែងនេះ គឺដូចជានៅក្នុងពាក្យពេចន៍ដែលបានសាបសូត្រទៅហើយ ដោយត្រង់ពាក្យថាសោស្រាយ គឺមានតែសោ គឺដើម្បីគឺដោយអំណាចនៃពុទ្ធគុណ ពុទ្ធគុណ ធម្មគុណ និងសង្ឃគុណ គឺសោស្រាយណា ខ្ចាយបាក់ណា សោបែក សោហែកចែកចេញ គឺសម្រាប់នៅក្នុងការដោះនៅសេចក្តីទុក្ខសេចក្តីលំបាកនៅចំណងពាត់រុំទាំងឡាយណា។ សោគុំវិលវិញ សោចេញហួសទៅ សូមឲ្យសេចក្តីទុក្ខទាំងឡាយ សេចក្តីភ័យទាំងឡាយ ក៏សូមឲ្យរបូតរលេះរលូតចេញទៅណា។ ព្រះពុទ្ធលោកត្រាស់ណា អនន្តចាំច្បាស់របូតស្នឹង នៅសេចក្តីនេះក៏ចង់ពោលថា ព្រះពុទ្ធលោកត្រាស់អនន្តចាំច្បាស់របូតស្នឹង គឺសំដៅទៅដល់ដូចជាគេប្រើដោយមុនពាត់ស្នឹង ឬក៏ចងស្នឹង ឬក៏បោះស្នឹងណា គេចងរូប ឬក៏ដោយមុនវិជាបោះស្នឹង អញ្ចឹងគឺឬក៏ដោយសីមាក្តីណា គឺនឹងរបូតណា របូតទាំងចំណងណា អាព្រាយធ្មប់សារពើគ្រប់ណា។ គឺមានន័យថា កាលណាដែលយើងពោលដោយប្រមុនគេថានេះ កាលណាដែលយើងបានរំលឹក កាលណាដែលយើងបានស្វាព្យាយ កាលណាដែលយើងបានសែប កាលណាដែលយើងបដិបត្តិរំលឹកនឹកដល់ហើយ ក៏សូមឲ្យរបូតទាំងចំណង អាព្រាយធ្មប់សារពើគ្រប់ សឹងខ្លាចអនន្ត។ ត្រង់ចំណុចនេះ គឺសេចក្តីចង់អត្ថាធិប្បាយថា សូមដោយអំណាចទាំងឡាយនោះ សូមជាអត្តភាព សូមញ៉ាំងឲ្យរបូតទាំងចំណង ខ្មោចព្រាយបិសាចទាំងឡាយទាំងពួង ដែលគេចងមកបៀតបៀនយើង ឬធ្វើទុកបុកម្នេញយើង ធ្វើឲ្យកើតនូវសេចក្តីអន្តរាយចំពោះយើងដោយប្រការដទៃដទៃនោះ ក៏សូមឲ្យរបូតណា នឹងអញ្ចឹងណា គឺខ្លាចនៅអនន្តណា គឺខ្លាចអនន្ត។ ទោះព្រាយយៈយមបង្គំវន្តាព្រះចិនស្រីណា ព្រះចិនស្រីហ្នឹងយើងប្រហែលជាធ្លាប់ឮហើយ ពាក្យនឹងសេចក្តីអត្ថាធិប្បាយរបស់ព្រះចិនស្រីណា។ អញ្ចឹងត្រង់ពាក្យបន្តទៅទៀត គឺឈ្នះសពពលមាណា គឺព្រះចិនស្រី គឺចង់សំដៅទៅដល់ព្រះសម្មាសម្ពុទ្ធណា ណាឈ្មោះឈ្នះសពពលមាណា គុណព្រះណា គុណភគវីជួយលើករាសី នឹងមានន័យថា សេចក្តីអត្ថាធិប្បាយគឺមានន័យថា គុណរបស់ព្រះភគវីក៏សូមឲ្យជួយលើកនៅលើជួយលើកនៅរាសីរបស់យើងកាលណាប្រសិនបើរាសីរបស់យើងស្រុតរាសីយើងមិនល្អជួបរឿងអពមង្គលឬក៏សេចក្តីតបប្រមល់ចង្រុកចង្រៃផ្សេងផ្សេងនោះកើតឡើងចំពោះយើងក៏សូមឲ្យសេចក្តីទាំងឡាយនោះវិនិច្ឆ័យអន្តរាយឬក៏សារប្រលាបចេញទៅសូមក៏សូមដោយអំណាចនៃគុណណាភគវីណាជួយលើករិស័យរបស់យើងឲ្យបានខ្ពង់ខ្ពស់ដង្កងដង្កើនឲ្យបានរិស័យល្អសមប្រកបមានពន្លឺមានរស្មីត្រឡប់មកវិញដោយអំណាចនៃគុណរបស់ព្រះភគវីណាគុណរបស់ភគវីកណាអញ្ចឹងនៅក្នុងសេចក្តីអត្ថាធិប្បាយខ្លះខ្លះដោយសង្ខេបបែបបទយ៉ាងនេះខ្ញុំបកណាក៏លើកថ្លាថ្លែងសម្ដែងចែកជូនប៉ុណ្ណេះចុះណាហ្នឹងហើយនៅក្នុងព្រះមន្តគាថានេះដូចជាបានជម្រាបជូនអញ្ចឹងគឺទីមួយគឺយើងអាចខ្សែផ្សូត្រកោជាមួយនឹងទឹកអញ្ចឹងទៅយើងប្រោះព្រំការស្រោចទឹកបាចសាចបណ្ដេញឧបទ្រពចង្រៃផ្សេងផ្សេងនៅក្នុងគេហដ្ឋានរបស់អស់លោកអ្នកក្តីនៅក្នុងទីកន្លែងលក់ដូរក្តីហើយជាដើមក្រែងលោថារបស់មានរបស់យើងអពមង្គលផ្សេងផ្សេងដែលយើងមិនបានដឹងមិនបានឃើញណាដោយតបកតបតបចក្ខុញាណក្តីណាដោយណាតបញាណក្តីឬក៏ដោយអំណាចផ្សេងផ្សេងយើងមិនអាចដឹងណាណានៅបែកផ្លូវខាងក្រៅក្តីបែកខាងផ្លូវខាងក្នុងក្តីផ្លូវភ្លឺផ្លូវងឹតអីជាដើមទីទៅណាអញ្ចឹងគឺជួយបណ្ដេញឧបទ្រពចង្រៃរោគាជាទីទាំងឡាយណាជាចំណែកជាផ្នែកមួយជាការរួមផ្សំណាដើម្បីថែត្រួយថែស្លឹករបស់យើងឲ្យល្អណាណាអញ្ចឹងទេប្រៀបបីដូចជាការដាំដើមឈើដាំដើមដំណាំអញ្ចឹងទីមួយគឺត្រូវពូជត្រូវការថែនៅគល់ត្រូវការជំរះស្មៅអីដាក់ជីបំពន់ជីត្រូវការស្រោចទឹកមិនអាចខ្វះណាមួយទេអញ្ចឹងគឺវាសរុបរួមទៅវាគ្រាន់តែជាចំណែកជាផ្នែកមួយមួយជ្រុងមួយជ្រុងតូចតូចទេប៉ុន្តែតែយើងខ្វះអាអស់ហ្នឹងរួមផ្សំទៅបើយើងគិតទៅពិចារណាទៅយើងគិតបន្តិចទៅថាបើយើងធ្វើអញ្ចឹងទៅយើងគ្រាន់តែសូត្រអញ្ចឹងទៅវាអាចជួយយើងបានវាជួយលើកតម្កងតម្កើងយើងវាអាចរួមផ្សំខ្លះទីមួយគឺយើងខំធ្វើការខ្លះខំរកស៊ីខ្លះហើយយើងធ្វើអញ្ចឹងខ្លះទៅយើងសូត្រអាហ្នឹងខ្លះទៅក្រែងលោថាមានរបស់អពមង្គលឬក៏គេយកនេះយកនោះមកដាក់ណាជួនកាលបងប្អូនយើងមិនទៅគិតអីវែងឆ្ងាយទេយើងមើលអញ្ចេះមិនបាច់ទៅជ្រៅជ្រះទេសូម្បីតែអ្នកខ្លះគាត់ខឹងយើងគាត់គាត់យកអំបិលហ្នឹងទៅដុតមួយអំបិលម្ទេសអីជាដើមនេះទៅហើយជេរបចោអុចធូបជេរបចោអែលតលាយអីចឹងដូចអំបិលត្រូវទឹកអីជាដើមតកក់ត្រូវថ្ងៃចឹងទៅវាមានអញ្ចឹងដែរណាហ្នឹងហើយអញ្ចឹងក្រែងលោថាអត្តពលនៃសេចក្តីកំហឹងសេចក្តីចងគំនុំចងអាឃាតនឹងវាកើតមានចំពោះយើងឬក៏ដោយគេធ្វើចំពោះយើងអីយ៉ាងណានោះអានោះបងប្អូនគិតពិចារណាទៅតាមការគួរអញ្ចឹងទៅហើយប្រសិនបើយើងគិតកលែកទៅមើលទៅលើកម្មពៀអ្នកខ្លះដោយការខឹងនឹងដោយការខឹងគំនុំចងអាឃាតផ្សេងផ្សេងចងកម្មចងពៀគ្នាក៏រាប់ជាតិណាយើងមិនបាច់ទៅមើលអីស្ដាប់ទៅលោកទេសនាក៏ដឹងដែររឿងរឿងអស់ហ្នឹងប្រហែលជាជ្រាបហើយយើងគិតមើលមើលមិនមែនតែមានតែក្នុងគម្ពីរណាមិនមែនតែមានតែលោកទេសនាឯណាគឺមានទាំងអស់ណាគឺមានអារឿងពិតណារឿងនៅភ្នែកហ្នឹងរឿងនៅវិជាហ្នឹងយើងឮយើងស្ដឹងយើងស្ដាប់គេយើងឃើញយើងជួបរឿងផ្ទាល់ខ្លួនអីជាដើមទៅធ្លាប់តែឃើញគេរឿងខ្លួនឯងខ្លះអីខ្លះទៅវាមានរឿងនោះវាពិតប្រាកដណាកាលណារឿងខឹងរឿងស្អប់រឿងចំណែនរឿងឈ្នានេះឈ្នាសោះហ្នឹងចងកម្មចងពៀដល់ជាតិក្រោយនោះខ្លះកើតជាសត្វនេះកើតជាសត្វនោះអញ្ចឹងណាណាវាមានអញ្ចឹងអញ្ចឹងនៅក្នុងមុនហ្នឹងគឺយើងអាចយកទៅប្រើខ្លួនឯងក៏បានយើងស្រោចទឹកឲ្យគេក៏បានហ្នឹងអញ្ចឹងណាហ្នឹងអញ្ចឹងគឺជាសក្តីចម្រុងចម្រើនហើយយើងខ្សែពីសូត្រទៅអត់មានអស់លុយអស់កាក់ទេណាធ្វើទឹកតែមកផ្តិលសូត្រ7ចប់ទៅណាបើសិនជាមើលទៅខាតពេលខាតវេលាពេលក៏វាមិនសូវបានមិនសូវមានអីជាដើមសូត្រតែ3ចប់ក៏បានដែរណាសូត្រតែនមោតាសៈចឹងទៅ3ចប់គម្រប់3ដងចឹងទៅនឹកដល់គុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណមេដាបិតាអីចឹងទៅ សូមឲ្យមកជួយខ្ញុំផងចេះមួយចេះពីរគុណគ្រូបាអាចារ្យនេះនឹកតែពាក្យឲ្យសម្ដីរបស់យើងក៏បានដែរមិនចាំបាច់តែពោលពាក្យភាសាបាលីក៏បានដែរហ្នឹងអញ្ចឹងណាហ្នឹងអញ្ចឹងហើយយើងសូត្រឲ្យមុនហ្នឹងទៅយើងសូត្រដោយបាលីហ្នឹងទៅបាលីស្រួលសូត្រទៅវាសម្រាយច្រើនវាសម្រាយភាសាខ្មែរយើងច្រើនសល់ខ្មែរយើងច្រើនទេមិនទៅជាការពិបាកអីនៅក្នុងការខ្សែផ្សូត្រទេណាហ្នឹងអញ្ចឹងក៏យើងសូត្រទៅណាវាអត់អស់លុយអស់កាក់អីខាតពេលខាតពលាអីប្រហែលទេណាបើ7ចប់សូត្របានសូត្រតែ3ចប់អីចប់បានណាហ្នឹងអញ្ចឹងណាហើយយើងសូត្របដាយើងកោទឹកទៅកោទឹកហើយចង់យកទៅលុបមុខក៏បានណាយើងយកទៅប្រោះព្រំមុខផ្ទះរបស់យើងអីជាដើមផ្សេងផ្សេងអីជាដើមហ្នឹងក៏បានដែរណាតែគ្រាន់តែថាអឺយើងមុននឹងយើងប្រើដោយមុនហ្នឹងបើសិនជាផ្ទះអ្នកណាខ្លះដែលគេមានម្ចាស់ផ្ទះអ្នកបោះស្នឹងអាហ្នឹងសូមឲ្យមានការប្រុងប្រយ័ត្នគិតពិចារណាឲ្យបានច្បាស់លាស់បន្តិចផ្ទះខ្លះគឺគេមានបោះស្នឹងណាភូមិគ្រឹះខ្លះគេអដ្ឋានខ្លះគឺមានការបោះស្នឹងអញ្ចឹងក៏សូមមុននឹងប្រើអឺដៃមុននេះសូមគិតពិចារណាក្រែងលោអាស្នឹងរបស់យើងវារបូតណាហើយលោស្នឹងរបស់យើងវារបូតណាណាហើយប្រសិនបើថាខ្ញុំចង់ប្រើដៃមុនហ្នឹងចាស់ស្នឹងរបស់យើងយើងទុកធ្វើអីមានន័យថាបើសេចក្តីអន្តរាយទាំងឡាយវាកើតមានចំពោះយើងស្នឹងហ្នឹងប្រហែលជាអាចនឹងមិនលទ្ធភាពគឺប្រហែលជាមិនអាចជួយយើងបានឬក៏ស្នឹងហ្នឹងគឺវាសាបវារលាបឬក៏វាអានុភាពក៏វាខ្សោយឬក៏វាចុះអន់ថយដោយប្រការដតីនោះគឺយើងអាចសូត្រអាហ្នឹងទៅក៏បានដែរផ្ដាច់ចោលហ្មងទៅបើហួរហើយទៅហ្មងទៅណាហ្នឹងតែបើសិនជាយើងភ័យខ្លាចថាមានស្នឹងនឹងខ្លះយើងដេញខ្លះទៅតែមុននឹងយើងប្រើយើងឧបកិច្ចដោយអំណាចដែលមុនដែលគេថាហ្នឹងខ្ញុំសូមឲ្យបដិញនៅឧបទ្រពចង្រៃអីផ្សេងផ្សេងចេញទៅបានហើយរីឯមុនគាថាទាំងឡាយដែលខ្ញុំបកណាបានបំពេញបានតបៈបានធ្វើបានប្រព្រឹត្តហើយណាអ្វីដែលខ្ញុំបោះស្នឹងនេះទៅជុំវិញផ្ទះខ្ញុំអឋានរបស់ខ្ញុំអីជាដើមទៅណាហ្នឹងអញ្ចឹងណាហ្នឹងអញ្ចឹងវាអាចរបូតអញ្ចឹងសូមប្រើអីប្រើដោយគំនិតពិចារណាជួងកាលហ្នឹងខ្ញុំកដាពោលពាក្យចេះតិចទៀតថាជួងកាលឧទាហរណ៍ថាយើងមានបល័យប្រកែតលពើអ្នកខ្លះគេមិនបានប្រាប់យើងឲ្យបានស៊ីជម្រៅគឺមិនបានបញ្ញាក់អារម្មណ៍យើងបន្តិចយើងយករបស់គេយកមកប្រើចាប់តែអាបូតខោបូតសពុតខ្លួនឯងអស់លីងអាហ្នឹងវាអញ្ចឹងណាអញ្ចឹងមុននឹងយើងប្រើអ្វីមុននឹងទទួលបានអ្វីពីគេគេឲ្យអ្វីយើងយើងត្រូវតែប្រើកតិនៅក្នុងការពិចារណាត្រេះរេះថ្លឹងថ្លែងពិចារណាឲ្យបានសពគ្រប់ជ្រុងជ្រោយប្រសិនបើយើងឃើញថាវាល្អយើងចង់បានណាយើងស្រឡាញ់យើងចង់ថែរក្សាចង់យកទៅប្រើប្រាស់អាហ្នឹងយើងអាចសួរគេបញ្ជាក់ណាឬក៏ស្ដាប់គេមើលថាគេមានបញ្ជាក់អាកន្លែងហ្នឹងអត់ណាបើសិនជាប្រើទៅវាមានបញ្ហាអត់វាអាចនឹងរបូតនេះរបូតខោខ្លួនឯងទេវាមិនខ្លាចតែវាមិនរបូតខោគេវាអាចរបូតខោខ្លួនឯងហ្នឹងវាអញ្ចឹងណាអញ្ចឹងសូមឲ្យមានការប្រុងប្រយ័ត្នណាអញ្ចឹងបញ្ជាក់ថាមុនទាំងឡាយវិជាទាំងឡាយកាលណាដែលយើងប្រើដោយធ្វេសប្រហែសមួយដោយការប្រមាថមួយដោយមិនបានពិចារណាមួយណាបល័យគេថាទាំងឡាយនោះអាល្អក៏ប្រអាចប្រែមកជាអាក្រក់ដែរនឹងអញ្ចឹងណានឹងនឹងត្រង់ចំណុចកន្លែងហ្នឹងសូមបញ្ជាក់កន្លែងហ្នឹងឲ្យច្បាស់លាស់ឬក៏ពិចារណាឲ្យបានត្រឹមត្រូវមុននឹងយើងធ្វើអ្វីមួយអញ្ចឹងនៅក្នុងឱកាសវេលាគ្រាស្មើនេះខ្ញុំបកណាលើកឡើងសម្ដែងចែកជូនតែប៉ុណ្ណេះចោះណាលើសលួសខ្វះខាតចន្លោះកន្លែងណាកន្លែងណីអីក៏សូមលោកតាយាយបងប្រុសបងស្រីមេត្តាខន្តីនិងអភ័យអត់ទោសដល់ខ្ញុំប្រកាសណាជាខ្ញុំជាអ្នកអត្ថាធិប្បាយថ្លាថ្លែងសម្ដែងចែកចេញទៅហើយក្រែងលោតែខ្វះអក្ខរៈលេខនិពន្ធពុញ្ញៈណាមួយឬក៏ការនិយាយស្ដីសម្ដីសម្ដៅរបស់ទូព្រះបង្គំខ្ញុំប្រកាសណាណាមានភាពរអាក់រអួលឬក៏ការនិយាយទៅក្រែងលោវាខ្វះចន្លោះឬក៏ការនិយាយទៅអានេះមកដុំអានោះមកដុំអញ្ចឹងទៅណាអញ្ចឹងហើយស្ដាប់បានឬក៏មិនបានស្ដាប់យល់ឬក៏មិនយល់ក្តីយ៉ាងណានោះ ក៏សូមអស់លោកលោកតាយាយណា បងប្រុសបងស្រី បងប្រុសបងស្រី មេត្តាខន្តីអភ័យអត់ទោស ហើយក៏សូមការអធិស្ឋានពីសំណាក់បងប្អូនទាំងអស់គ្នាជាទីសម្ដាប់ទាំងអស់ណា។ អញ្ចឹងក្នុងឱកាសក្នុងវេលាគ្រាស្មើនេះ ទូព្រះបង្គំខ្ញុំប្រកាសណា ក៏សូមក្រាបថ្វាយបង្គំលា សូមជម្រាបគ្រប់ និងជម្រាបលា សូមអរគុណណាទេណាណា។